Protestant Islam terbang ke sekolah itu tahu taji Protestant Hijriyah, chan kete Hijriyah, ru Protestant Arab, kuji Protestant dah ket tam chan kete, miru ya pedo pikai, neng min cimnun bayroi hasabun, ru bayroi hasabram tengai kenung wichnam. Protestant Islam, ru Protestant Hijriyah, ji Protestant dah semkan mui, kenung cimnam Protestant semkan cimnun bun, dah kepung terbang prah tu teng pipov lok, jempuh protes dah yok sasana Islam ji sasana kol. ប៉ុន្តែតើបងប្អូនប្រិមត្តទស្សនិកជនមានធ្លាប់ដឹងទេថាហេតុអ្វីបានជាក្នុងសាសនាអ៊ីស្លាម Protestant Islam ត្រូវបានគេហៅថាឆ្នាំ Hijriyah ឬឆ្នាំ Muhammad សករាជ តើ Protestant Islam ចាប់ផ្ដើមមានតាំងពីពេលណា ហើយវាត្រូវបានបង្កើតដោយអ្នកណា មេដឹកនាំ Umar ibn al-Khattab ត្រូវបានគេចាត់ទុកថាជាអ្នកបង្កើត Protestant Hijriyah នៅកំឡុងឆ្នាំ 622 ដែលមានរយៈពេល12ខែនិងមានចំនួន 354 ឬ 355 ថ្ងៃក្នុងមួយឆ្នាំដែលវាត្រូវបានកំណត់ដោយវត្តរបស់ព្រះច័ន្ទរហូតមកដល់សប្តាហ៍ថ្ងៃនេះការចាប់ផ្ដើមនឹងការរនុយទៅនៃព្រះច័ន្ទត្រូវបានគេប្រើដើម្បីបញ្ជាក់ពីការចាប់ផ្ដើមនឹងការបញ្ចប់នៃខែនីមួយៗជាពិសេសការចាប់ផ្ដើមនៃខែរ៉ាម៉ាឌននិងខែសាវ៉ាល់និងការបរិច្ឆេទនៃថ្ងៃបុណ្យរយៈហាជី នឹងថ្ងៃចេញបុះរ៉ាម៉ាដនជាដើមមុនពេលប្រតិទិនហ៊ីជរិយ៉ាត្រូវបានបង្កើតឡើងប្រជាជនមូស្លីមបានប្រើព្រឹត្តិការណ៍សំខាន់ៗជាច្រើននៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមដើម្បីកំណត់ពេលវេលានីមួយៗដូចជាអាំអាល់ហ្វីលឬឆ្នាំដំរីជាឆ្នាំដែលជាករិយាមហាម៉ាត់បានប្រសូតនិងជាឆ្នាំដែលមានព្រឹត្តិការណ៍សង្គ្រាមដំរីនៅទីក្រុងម៉ាកាតាមរយៈការប្រើប្រាស់ទ័ពដំរីដោយស្ដេចយេម៉ែនដើម្បីវាកំទេចកាបា ការបង្កើតប្រតិទិនហ៊ីជរិយ៉ាត្រូវបានមេដឹកនាំអ៊ូម៉ាររីភីសាជាមួយនឹងអ្នកប្រឹក្សាជាច្រើនអ្នកមានអ្នកខ្លះបានលើកឡើងថាថ្ងៃខែឆ្នាំកំណត់របស់ព្យាការីគួរកំណត់ថាជាការចាប់ផ្ដើមនៃប្រតិទិនថ្មីហើយអ្នកខ្លះទៀតបានលើកឡើងពីការប្រឆេទនៃការស្លាប់របស់គាត់ជាការចាប់ផ្ដើមនៃប្រតិទិនទោះជាយ៉ាងណាភីចរ៉ានបានយល់ស្របថាប្រតិទិនគួរតែចាប់ផ្ដើមពីការប្រឆេទនៃការធ្វើចំណាក់ស្រុករបស់ព្យាការី ដោយសារមានភាពមិនស្របគ្នាអ៊ូម៉ាររបានយកបញ្ហានេះទៅពិគ្រោះជាមួយនឹងដៃគូដែលគួរឲ្យគោរពរបស់គាត់នោះគឺអូតូម៉ាន់អ៊ីប៊្នូអាហ្វាននិងអាលីប៊ីនអាប៊ីដូឡាប់ហើយពួកគេបានយល់ស្របនឹងអ៊ូម៉ាររពេលនោះអ៊ូម៉ាររក៏បានប្រកាសថាឆ្នាំដែលព្យាការីមហាម៉ាត់ធ្វើចំណាក់ស្រុកពីទីក្រុងម៉ាកាទៅទីក្រុងម៉ាឌីណាគឺជាការចាប់ផ្ដើមនៃប្រតិទិនហ៊ីជរិយ៉ាដូច្នេះឆ្នាំ 622 នៅក្នុងការបង្កើតប្រតិទិនហ៊ីជរិយ៉ាឬប្រតិទិនអ៊ីស្លាមចាប់ពីពេលនោះមកប្រតិទិនហ៊ីជរិយ៉ាត្រូវបានកំណត់ថាខែមហារ៉មជាខែទី1និងជាខែចាប់ផ្ដើមនៃឆ្នាំហើយខែហ្សុលហិជ្ជាជាខែចុងក្រោយនៃឆ្នាំប្រតិទិនហ៊ីជរិយ៉ាមានចំនួន 12 ខែដោយដែលអល់ឡោះបានមានព្រះបន្ទូលនៅក្នុងគម្ពីរអាល់កូរ៉ានក្នុងខទី 36 នៃសូរ៉ាអាល់តោបាថា ពិតប្រាកដណាស់ចំនួនខែរបស់អល់ឡោះមានចំនួន 12 និងបានចារនៅក្នុងគម្ពីររបស់អល់ឡោះតាំងពីថ្ងៃដែលទ្រង់បានបង្កើតមេឃជាច្រើនជាន់និងផែនដីមកម្លេះក្នុងនោះគឺមាន 4 ខែដែលត្រូវបានគេហាមឃាត់នោះហើយគឺជាសាសនាដ៏ត្រឹមត្រូវហេតុនេះចូលពួកអ្នកកុំបំពេញខ្លួនឯងនៅក្នុងខែបំរាមទាំងនេះហើយចូលពួកអ្នកប្រយុទ្ធជាមួយនឹងពួកមូស្រីគីនទាំងឡាយដោយដែលពួកគេបានប្រយុទ្ធជាមួយនឹងពួកអ្នករាល់គ្នាដែរ ហើយពួកអ្នកត្រូវដឹងថាពិតប្រាកដណាស់អល់ឡោះនៅជាមួយបណ្ដាអ្នកដែលកត់ខ្លាចត្រង់ខែនៅក្នុងឆ្នាំហ៊ីជរិយ៉ារឺមហាម៉ាត់សករាជនីមួយៗចាប់ផ្ដើមនៅដើមនៃវត្តរបស់ព្រះច័ន្ទថ្មីចំនួនថ្ងៃក្នុងខែនីមួយៗប្រែប្រួលទៅតាមភាពប្រែប្រួលរបស់ព្រះច័ន្ទរយៈពេលនៃខែនីមួយៗគឺមានចំនួនថ្ងៃពី 29 ទៅ 30 ថ្ងៃដោយលើកឡើងតែខែហ្សុលហិជ្ជាមួយតែប៉ុណ្ណោះ ចំនួនថ្ងៃក្នុងខែហ្សុលហិជ្ជាប្រែប្រួលដោយផ្អែកលើវត្តរបស់ព្រះច័ន្ទរយៈពេល 30 ឆ្នាំម្ដងមានន័យថាប្រតិទិនហ៊ីជរិយ៉ាប្រែប្រួលទៅតាមចលនារយៈពេលវែងរបស់ព្រះច័ន្ទដែលផែនដីបានវិលជុំវិញជាទូទៅការប្រតិបត្តិសាសនាប្រចាំឆ្នាំរបស់មូស្លីមដូចជាការធ្វើធម្មយាត្រាហាជីនិងការតមអាហារនៅក្នុងខែរ៉ាម៉ាដនត្រូវបានកត់សម្គាល់ទៅតាមប្រតិទិនហ៊ីជរិយ៉ានេះដែលសប្តាហ៍ថ្ងៃ
យើងកំពុងស្ថិតនៅក្នុងឆ្នាំ1442 Hijriyah ឬ Muhammad Sakraj